សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះគឺខ្ញុំធ្វើពីបានសរសើរដែលខ្ញុំទទួលបានកន្លងមកពីការងារដែលខ្ញុំបានធ្វើបានសរសើរនេះគឺជាបានសរសើរចុងក្រោយគេដែលខ្ញុំទទួលបានពីមន្ទីរពេទ្យដែលខ្ញុំធ្វើការអញ្ចឹងណាគឺជាបានសរសើរជ័យលាភីបុគ្គលិកគំរូប្រចាំឆ្នាំមួយនេះគឺជាបានសរសើរពីខាងសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាបាននេះគឺនៅពេលដែលខ្ញុំចូលរួមប្រយុទ្ធប្រឆាំងជំងឺ COVID-19 ជាមួយនឹងក្រុម RRT ហើយនិងក្រុម IPD គ្រឿងអេស្រ៉ាយុសដែលខ្ញុំទទួលបានពីរាជរដ្ឋាភិបាលនៅពេលដែលខ្ញុំចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដែរមួយទៀតនេះគឺជាបានសរសើរពីរាជរដ្ឋាភិបាលដែរមួយនេះទៀតគឺលិខិតថ្លែងអំណរគុណដែលខ្ញុំបានចូលរួមស្ម័គ្រចិត្តនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តកាលពីឆ្នាំ2017និង2018អញ្ចឹងខ្ញុំទទួលបាននេះពីសសយកហើយនៅមានបានផ្សេងទៀតដែលខ្ញុំអត់បានបង្ហាញគឺជាបានដែលខ្ញុំទៅជា charity concert អីចឹងទៅដើម្បីរកជំនួយជួយដល់ក្មេងៗអញ្ចឹងវីដេអូនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញពីបានសរសើរដែលយើងទទួលបានជាអនុស្សាវរីយ៍សម្រាប់ខ្លួនឯងផងហើយក៏ដូចជាការចែកបទពិសោធន៍ទៅដល់បងប្អូនទាំងអស់គ្នាផងដែរហើយការជួយសង្គមជាតិរបស់យើងមិនចាំបាច់ថាតើតែយើងមានលុយច្រើនអីទើបយើងអាចជួយបានទេយើងអាចជួយបានទៅតាមសមត្ថភាពមុខជំនាញរបស់យើងដែលយើងចេះដែលយើងមានអញ្ចឹងទៅអញ្ចឹងការងារគ្រប់យ៉ាងទាំងអស់ក៏មិនប្រកាសថាការងារតើតែបានផលប្រយោជន៍បានលុយបានកាសអីអញ្ចឹងទើបយើងធ្វើឯងជួនកាលការងារខ្លះយើងធ្វើទៅដូចជាការងារសង្គមអញ្ចឹងយើងអត់បានជាផលប្រយោជន៍ឬក៏ជាប្រាក់កម្រៃអីទេប៉ុន្តែគឺយើងទទួលបានកិត្តិយសនិងការផ្ដល់តម្លៃពីបានសរសើរដែលខ្ញុំទទួលបានអញ្ចឹងបានសរសើរទាំងអស់នេះគឺយើងអត់អាចយកលុយទៅទិញបានទេតើតែយើងឆ្លងកាត់ការធ្វើការជួយសង្គមទៅយើងទទួលបានសរសើរទាំងអស់នេះវីដេអូគឺមានតែប៉ុណ្្នឹងទេអរគុណចាំជួបគ្នានៅវីដេអូក្រោយទៀត